chênh chênh đang tới tới na tiếp. អរគុណខ្ញុំពិតជាអរគុណដល់ពួកគាត់ដែលពួកគាត់គ្រប់គ្រងពួកយើងដែលគាត់ដឹងថាពួកយើងធ្វើនេះមិនមែនខុសច្បាប់ទេព្រោះបើសិនជាយើងធ្វើខុសច្បាប់ក៏ពួកគាត់ក៏មិនអាចមកសួរសុខទុក្ខពួកយើងដូចគ្នាដែរធម្មតាយើងតែយើងធម្មតាមនុស្សយើងធម្មតាដែលដឹងថាគេខុសច្បាប់ពួកយើងមិនទៅក្បែរគេទេត្រូវអត់អញ្ចឹងមកពីពួកយើងធ្វើនេះវាធ្វើតាមច្បាប់ហើយបានជាគេស្វាគមន៍គេនឹងទទួលគេរាក់ទាក់របស់យើងទាំងការដាក់ញត្តិ